តោះឥឡូវមើលបងប្អូនណាខ្លះធ្លាប់ជួបបញ្ហាទៅលើអាម៉ាស៊ីន A3 បាទមាន686 683 677 687បាទមានអា6530 print មកយឺតពេលយើង print ច្រើនស្លឹកចឹងគេថាដល់យើង print 100ស្លឹកចឹងចឹងបាន20ទៅ30ស្លឹកឬខ្លះបាន10ស្លឹកអីគឺវាចាប់ដើមដើរយឺតដែរវាដើរមកនៅមួយកុកមួយកឹកមួយកឹកមួយកឹកចឹងអាហ្នឹងបញ្ហាហ្នឹងគឺយើងដោះស្រាយបានវាទាញមកចឹងហើយវាឈប់មកស្ទូអីចឹងទៅហើយអូសមកសោកមកទៀតមករៀងឈប់បន្តិចទៅអូសទៅមកសោកតិចទៅឈប់បន្តិចទៅនេះបាទអញ្ចឹងបញ្ហានេះយើងអាសាជួបទៅលើ IP ដែរ IP 8730 876 6830នេះយើងញឹកដែរជួបអាហ្នឹងយើងអាចធ្វើបានហើយបញ្ជាក់មិនមែន board ទេគឺនេះមិនមែន board ទេក្រៅពី board យើងអាចធ្វើបានដែរអានេះបន្ទាប់យើងធ្វើហើយបាទយើងដូរ motor ដល់អីវាហើយវាដើរលឿនវិញហើយមុនហ្នឹងយើង print បានប្រហែលជា10 20លឹកពេលយើង slow ហើយយើង print មក100ស្លឹកនេះបានប្រហែលជា20 30ស្លឹកហើយអញ្ចឹងល្បឿនរបស់វាលែងអីហើយអញ្ចឹងសម្រាប់បងប្អូនដែលជួបបញ្ហា print យឺតបាទបងប្អូនអាចអឺយកមកជួបជាងជាងស្រែជូនមកស្អាត។